អ្នកនាងជាទីមេត្រីបាទតាមការចេញផ្សាយដែលសារព័ត៌មាន BBC បានអដឹងថាអតីតបុគ្គលិកវិស្វកររបស់ អតីតបុគ្គលិករូបនោះមានឈ្មោះថាលីនវៃឌីងដែលត្រូវបានគេស្គាល់ជាទូទៅថាលីអនឌីងត្រូវបានចោទប្រកាន់នៅរដ្ឋកាលីហ្វ័រញ៉ាក្រោមបទចោទប្រកាន់ចំនួន4ករណីហើយត្រូវបានចាប់ខ្លួនកាលពីថ្ងៃពុធកន្លងទៅនេះបុរសជនជាតិចិនរូបនេះត្រូវបានចោទប្រកាន់ថាបានលួចឯកសារសម្ងាត់ជាង500ច្បាប់ប្រសិនបើរូបគេត្រូវបានកាត់ទោសគឺអាចប្រឈមនឹងការជាប់ពន្ធនាគាររហូតដល់10ឆ្នាំនិងពិន័យជាប្រាក់20,000ដុល្លារ តាមរបាយការណ៍ក្នុងពីបណ្ដឹងបានចោទប្រកាន់លោកលីអនឌីងថាបានលួចឯកសារនានាទាក់ទងនឹងហេដ្ឋារចនាសម្ព័ន្ធនៃមជ្ឈមណ្ឌលតនន័យទំនើបរបស់ Google ដែលត្រូវបានប្រើដើម្បីរៀបចំនិងបណ្ដុះបណ្ដាលគំរូAIធំៗទន្ទឹមនឹងនេះដែរលោកត្រូវបានគេរកឃើញថាចំណាយពេលជាច្រើនខែនៅក្នុងប្រទេសចិនដើម្បីធ្វើការឲ្យក្រុមហ៊ុនប៊ីជីងរុងស៊ូលីនស៊ីតិចណូឡូជីដែលជាក្រុមហ៊ុនបច្ចេកវិទ្យាការចោទប្រកាន់នេះបានសង្កត់ធ្ងន់ថាលោកឌីងត្រូវបានផ្ដល់ជូននៅទឹក ប្រាក់16,500ដុល្លារក្នុងមួយខែដើម្បីធ្វើជាប្រធានបច្ចេកវិទ្យារបស់ក្រុមហ៊ុនបន្ថែមពីនេះរូបគេក៏ត្រូវបានចោទប្រកាន់ថាបានចាប់ផ្ដើមបើកក្រុមហ៊ុនបច្ចេកវិទ្យាផ្ទាល់ខ្លួនមួយដែលមានឈ្មោះថាសាងហៃឈីស៊ុនតិចណូឡូជីដែលផ្ដោតលើAIនិងម៉ាស៊ីនលឺនីងហើយបានតែងតាំងខ្លួនឯងជាCEO ទោះបីជាយ៉ាងណាក៏ដោយជំនវិញការចោទប្រកាន់នេះខាងមេធាវីរបស់លោកឌីងមិនបានធ្វើការឆ្លើយតបភ្លាមៗណាមួយឡើយខណៈករណី